បាទអតិថិជនមួយចំនួនគាត់តែងតែឆ្ងល់ថាធ្នើក្រាស់ហ្នឹងគេធ្វើយ៉ាងម៉េចព្រោះកម្រាស់ឈើមានតែ17លីទេអញ្ចឹងធ្នើក្រាស់ហ្នឹងគឺគេយក17លីហ្នឹងមកបិទចូលគ្នាចំពោះពួកខ្ញុំគឺបិទចូលគ្នាដោយប្រើកាវមកពីអាមេរិកកាវហ្នឹងគឺស្ងួតរយៈពេលយូរហើយក៏វាជាប់បានយូរដែរវាអត់ស្រួយទេអញ្ចឹងគឺយើងយកអាកម្រាស់នេះខ្ញុំបិទមកកើតជាកម្រាស់នេះអញ្ចឹង17បូក17វាឡើង34តែក្នុងការបិទហើយមិនមែនចាប់ត្រឹមហ្នឹងទេគឺយើងត្រូវនេះច្រឹបនឹងម៉ូទ័ររបស់យើងនេះច្រឹបព្រោះវាអាចនឹងអត់ស្មើនេះពេលយើងដាក់កែងទៅវាអត់ស្មើអត់វាផតដល់ពេលយើងអ៊ុតមកក៏អត់ស្អាតដែរយើងអ៊ុតប្រើខ្សែអ៊ុតយើងនេះបងប្អូនប្រើខ្សែអ៊ុតយើងនេះអ៊ុតខ្សែអ៊ុតធំនេះអ៊ុតកែមវានេះអ៊ុតកែមវាដើម្បីបិទឈើ MC នេះកុំឲ្យឃើញពណ៌បៃតងអញ្ចឹងយើងត្រូវច្រឹបមួយតង់ទៀតច្រឹបមួយតង់ទៀតដើម្បីឲ្យវាស្មើវាស្មើអត់នេះនេះជាលទ្ធផលសម្រាប់មុននឹងយើងអ៊ុតគឺវាស្មើពេលដែលយើងចាក់កែងចូលវាទៅគឺស្មើហើយអឺលើកនេះគឺអតិថិជនគាត់កំងឈុតធំគឺនៅក្រាស់នេះពណ៌ស20 60 10សន្លឹកហើយនឹងពណ៌ឈើ20គុណនឹង200នេះ2សន្លឹកអញ្ចឹងចាំមើលពេលអត់ហើយខ្ញុំនឹងថតរូបឲ្យបងប្អូនមើលថាវាចេញជារូបយ៉ាងម៉េច។